អីគេខ្លៃណាខ្លៃគេខ្លៃធម្មតាធម្មតាខ្លៃទុយហ្នឹងអូមើលកាត់អើយមិនដាក់កាត់ធ្វើយ៉ាងណាណាដៃចាប់ដើមខ្យល់មកតិចតិចចាំដូចមិញមកអញ្ចឹងThank you.
ាវិញមែនបងបាញ់ងាប់ឡើងហ៎ហេឡូហើយហេវធឺដល់បងអត់ចាស់ទៅបងអឺចូលហើយមកចឹងមកតែខែនេះតោះនៅចាំងរៀលមួយទៀតមកយកមកបងយកមកណៃទេអូខេចង់ម៉ៅអូគឺហើយអាចដាក់ចោលមកដល់ហ្នឹងចោលគេបងកវិតមកវិភពណាវិតនេះយ៉ាទុយហើយស្អីទុយពណ៌លឿងបាត់ចាយដល់ហោះហើយដល់ហោះគេចាប
ផលិតដល់ចាំទៀតអាកូនគឺគឺខ្ញុំមិនខំទេចង់ហៅមកហាក់ទៅសង្ឃឹមហោះប្រហែល100ដែរប្រូ200%ចាំមើលទិដ្ឋភាពរួមសិនតើតើហោះឬមិនហោះអត់ហោះអាចារ្យទៀតហោះតិចទៀតមកធ្វើទៀតហ៎ឡែងសោះតិចមួយធ្វើមួយតិចមួយធ្វើមួយប៉ុណ្ណឹងហោះហើយខ្លែងប៉ុណ្ណាហើយបានហើយចាំមួយបានអាហ្នឹងមួយទៅមួយនោះកាត់ចោលឡើងចង់សាក់ទ្រូងវិញកងហត់ផងហើយដាក់ដល់នេះទៀតនេះសែងគុំមកគេចេញដំណើរប្រុសហ៎